ចាំមិលិនសុំបន្តសូរ៉ាអល់ហ៊ុយរ៉តរបស់យើងតទៅទៀតដែលនៅក្នុងសូរ៉ានេះវាបង្កប់នូវអត្ថន័យដែលពាក់ព័ន្ធនឹងការរស់នៅដែលអល់ឡោះជាម្ចាស់បានរំលឹកយ៉ាងយ៉ាងដូចម្ដេចខ្លះហើយក៏ដូចជានបីយើងមូហាម៉ាត់ទុនសុសឡាមលោកបានយើងរំលឹកអ្វីខ្លះជាថ្ងៃនេះយើងចូលដល់អាយត្តិ11អាយត្តិ11នេះគឺអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអូស៊ូប៊ីឡាហ៊ីមីណាសៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានីររ៉ាហ៊ីមយ៉ាអាយូហាឡាឌីណាអាម៉ានូលាយាស្កើរកោមុំមីនកោមីនអាសាអៃយាគូនូខៃរ៉ាមីនហុំវ៉ាឡានីសាអ៊ុមមីននីសាអ៊ីនអាសាអៃយាគុនខៃរ៉ាមីនហុនវ៉ាឡាតាលមីហ្ស៊ូអាំហ្វូសគុំវ៉ាឡាតាណាបាហ្ស៊ូប៊ីលអលកាបبئس الاسم الفسوق بعد الإيمان ومن لم يتب فأولئك هم الظالمون នៅក្នុងអាយ៉ាត់នេះគឺអល់ឡោះជាម្ចាស់បានរំលឹកអំពីបំរាមមួយចំនួនដែលមនុស្សតែងតែយកមកប្រើហើយត្រូវបានច្បាប់អ៊ីស្លាមយើងហាមឃាត់មានន័យថាអោបណ្ដាអ្នកដែលមានជំនឿអល់ឡោះបាននិយាយមកកាន់អ្នកដែលមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាដោយសារអល់ឡោះជាម្ចាស់ទ្រង់ស្រឡាញ់អាណិតស្រឡាញ់អ្នកដែលមានជំនឿចឹងទ្រង់បានប្រាប់ថាឡាយាស្ខរកោមុនមីនកោមីនមានន័យថាពួកអ្នកកុំមាក់ងាយកុំមើលបំណាំគ្នាក្រុមមួយមិនត្រូវមើលក្រុមមើលបំណាំក្រុមមួយទីទេចឹងនិយាយថាកុំមាក់ងាយក្រុមមួយកុំមាក់ងាយមកក្រុមទៀតឬក៏កុំលេងសើចកុំបន្តោសបង្អាបមកក្រុមទៅមកក្រុមដាច់ខាតសាសនាអ៊ីស្លាមមិនត្រូវបានអនុញ្ញាតដូច្នេះទេអាសាអៃយ៉ាគូនូខៃរ៉ាមមីនហុំជួនកាលអ្នកដែលត្រូវគេមាក់ងាយគេប្រមាថនោះជួនកាលវាល្អជាងអ្នកដែលប្រមាថគេក៏មានដែរអីហ៎ជាងចំណុចនេះក៏អល់ឡោះចង់រំលឹកថាវាមិនប្រកាសថាអ្នកដែលប្រមាថអ្នកមាក់ងាយគេនោះល្អជាងអ្នកដែលគេត្រូវមាក់ងាយទេហើយអល់ឡោះក៏បានរំលឹកទៅកាន់ពពួកស្ត្រីទាំងអស់ថាដូចគ្នាដែរពពួកស្ត្រីទាំងអស់នោះក៏មិនត្រូវមាក់ងាយគ្នាដែរឬក៏ប្រមាថគ្នាដែរពីព្រោះថាជួនកាលអ្នកដែលត្រូវគេប្រមាថនោះវាល្អជាងអ្នកដែលប្រមាថគេក៏មានដែរចឹងចំណុចទាំងពីរនេះអល់ឡោះបានណែនាំមកលើអ្នកដែលមានជំនឿទាំងបុរសនិងស្ត្រីថាកុំអោយប្រើរូបភាពមួយវាយតម្លៃគ្នាតាមរយៈនៃការមើលងាយគ្នាតាមរយៈនៃការប្រមាថគ្នាឲ្យសោះចឹងកាលណាអល់ឡោះហាមមានន័យថាប្រសិនបើយើងប្រតិបត្តិឬក៏យើងធ្វើយើងទុសាហើយអាការប្រមាថគ្នានេះគឺទុសាធ្ងន់ណាស់ព្រោះសាសនាអ៊ីស្លាមគឺបុគ្គលម្នាក់ម្នាក់គឺមានសិទ្ធិស្មើគ្នាមានកតញ្ញូដោយគ្នាមានតម្លៃដោយគ្នាចំពោះមុខច្បាប់អល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់អញ្ចឹងកាលណាបុគ្គលម្នាក់គាត់ប្រមាថបុគ្គលម្នាក់ទៀតមានន័យថាគាត់គិតថាខ្លួនគាត់នឹងល្អជាងអ្នកផ្សេងតែធៀបពិតវាអត់ដូចនេះទេមានន័យថាឥឡូវយើងសម្លឹងមើលថាតើយើងរវាងគ្នានឹងគ្នានេះមនុស្សប្រុសនឹងមនុស្សប្រុសឬក៏ស្ត្រីនឹងស្ត្រីដូចគ្នានេះសួរថាអល់ឡោះឲ្យតម្លៃទៅលើសម្ភារៈអល់ឡោះឲ្យតម្លៃទៅលើបុណ្យស័ក្តិឬក៏អល់ឡោះឲ្យតម្លៃទៅលើរូបរាងកាយអត់ទេអល់ឡោះអត់ឲ្យតម្លៃទៅលើអានឹងទេ
ចឹងកាលណាអល់ឡោះអត់ឲ្យតម្លៃទៅលើអានឹងទេគឺចង់រំលឹកប្រាប់យើងទាំងអស់គ្នាថាបើអញ្ចឹងគឺចំពោះមុខច្បាប់អល់ឡោះជាម្ចាស់គឺស្មើភាពគ្នាមានន័យថាទោះបីជាកនឹងគាត់រូបរាងអាក្រក់ឬក៏ខនឹងរូបរាងល្អក៏អល់ឡោះជាម្ចាស់មិនឲ្យតម្លៃទៅលើភាពសម្រស់របស់មនុស្សដែរឬក៏បកគលកនេះនៅក្នុងពូជពងអម្បោរបស់គាត់អញ្ចេះហើយខនេះក៏នៅពូជពងអម្បោររបស់គាត់អញ្ចេះក៏អម្បោរនីមួយនីមួយឬក៏ពូជពងនីមួយនីមួយនេះក៏អាចអត់ឲ្យតម្លៃទៅលើនឹងដែរអញ្ចឹងកន្លែងនេះគឺភាពស្មើគ្នាអញ្ចឹងហើយបានជាអល់ឡោះរំលឹកអ្នកដែលមានជំនឿនេះថាជួនកាលយើងមើលងាយអ្នកដតីឬក៏យើងវាយតម្លៃអ្នកដតីនឹងទៀបជាងយើងតែពេលខ្លះវាអ្នកដែលយើងបន្តបង្អាប់អ្នកដែលយើងមាក់ងាយនោះជួនកាលគាត់ល្អជាងយើងក៏មានដែរណាអញ្ចឹងយើងមិនអាចថាបានទេណាសូមមេតុបងប្អូនទាំងអស់គ្នាយើងជួយនីរក្សាចំណុចនេះព្រោះចំណុចនេះវាប៉ះពាល់ដល់អ៊ីបាដាតរបស់យើងប្រសិនបើយើងប្រើរូបភាពនៃការមើលងាយគ្នាបន្តបង្អាប់គ្នាណាអានឹងគឺរូបភាពមួយដែលធ្វើឲ្យអ៊ីបាដាតរបស់យើងនេះគឺអត់បានផលទេណាអត់បានផលទេអល់ឡោះជាម្ចាស់បានបន្តទៀតថាវ៉ាឡាតលមីស៊ូអំហ្វូសាគុំពួកអ្នកទាំងអស់គ្នាមិនត្រូវប្រមាថមើងងាយគ្នាទេ wala tanabazu bil alqab ហើយពួកអ្នកទាំងអស់គ្នាក៏មិនត្រូវដាក់ងាយឲ្យគ្នាដែរអញ្ចឹងអាការដាក់ងាយឲ្យគ្នានេះមិនមែនត្រឹមមានសម័យយើងទេសម័យនប៊ីយើងមូហាម៉ាត់ទុនសឡាមមកម្លេះសម័យពួកយូហ៊ីលីយ៉ាស់មកម្លេះគឺអាការដាក់ងាយឲ្យគ្នានេះអញ្ចឹងការដាក់ងាយនេះត្រូវបានអល់ឡោះជាម្ចាស់ហាមហើយយើងនឹងមើលអ្វីដែលអល់ឡោះនប៊ីទ្រង់លោកជាអ្នកបញ្ជាក់ទៅថែមណានៅអត្ថន័យជុំវិញបញ្ហាការដាក់ងារគ្នានេះចាការដាក់ងារនេះយ៉ាងម៉េចជួនកាលឈ្មោះបកុលកនេះឈ្មោះល្អណាអាប់ឌុលឡោះមូហាម៉ាត់ហ្សាករីយ៉ាឈ្មោះល្អល្អដែលយើងខំជ្រើសរើសមកណាប៉ុន្តែដល់តាហៅអត់ហៅអញ្ចឹងឯងអាដាក់ងារនេះណាអមជួនកាលជើងគ្នាខ្លីហៅអាវិជហៅអាខ្វិនហៅអាខើចហៅអាឆែបអានេះគឺទុសាធ្ងន់ណាស់ទុសាធ្ងន់ណាស់យ៉ាហើយអ្នកខ្លះអស់សក់ទៅហើយអ្នកឆោហើយវាអស់ឆោទៅហើយវាចំហើយក៏ប៉ុន្តែវាជារូបភាពមួយដែលមិនប្រសើរចឹងកន្លែងនេះអល់ឡោះបានហាមយើងទាំងអស់គ្នាណាទៀមទីឲ្យមេតុបងប្អូនទាំងអស់គ្នាយើងមើលអល់ឡោះបានហាមនៅក្នុងសូរ៉ាហ៊ូជរ៉តនេះគឺចឹងឯងអល់ឡោះបានបន្តទៀតថាវិសាលីស្មុលហ្វូស៊ូកូបាដលអ៊ីម៉ានចឹងអតេតោនឹងការដាក់ងាយឲ្យគ្នានេះប្រសិនបើយើងមានអ៊ីម៉ានហើយហើយនៅតែបន្តរូបភាពនេះទៀតវាជាប្រការមួយអាក្រក់បំផុតមានន័យថាការមិនទាន់មានជំនឿគឺឬក៏មិនទាន់ដឹងយើងថាយើងធ្លាប់មកអញ្ចឹងទៅហើយប៉ុន្តែក្រោយពីដឹងហើយក្រោយពីមានជំនឿនឹងអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់ហើយគឺអ្នកមុមីនមិនត្រូវបន្តទេចឹងយើងហៅឈ្មោះឲ្យចំទៅបើថាឈ្មោះអាប់ឌុលឡោះហៅអាប់ឌុលឡោះពោះឈ្មោះយើងដាក់ល្អណាស់ណាហើយបើឈ្មោះអាប់ឌុររ៉ាម៉ានយើងហៅអាប់ឌុររ៉ាម៉ានហៅពេញចឹងហ្មងទៅណាអាហ្នឹងគឺល្អបំផុតយើងបញ្ចប់អាការដាក់ហៅងាយគ្នាទៅពួកអ្នកខ្លះក៏ថាអត់ទេជួនកាលអាប់ឌុររ៉ាម៉ានហ្នឹងគឺក្នុងភូមិមួយមានច្រើនមាន2-3អ្នកចឹងណាចឹងកាលណាមិនដាក់ងាយឲ្យទេអត់ស្គាល់អាប់ឌុររ៉ាម៉ានមួយណាចឹងជាទម្លាប់របស់យើងហៅឈ្មោះខ្លីប៉ុន្តែបើសិនជាយើងថាហៅអាប់ឌុររ៉ាម៉ានកូនរបស់តនេះតនេះអានេះយើងដឹងហើយយើងស្គាល់ហើយមែនចឹងអត់ខុសទេអញ្ចឹងយើងបញ្ចប់អាការដាក់ងាយឲ្យគ្នាទៅតែយើងភ្ជាប់មកជាវិញមកវិញនៅការហៅឈ្មោះឪពុករបស់គាត់ទៀតទៅអមរឹងអាប់ឌុររ៉ាម៉ាននេះនេះកូនរបស់តនេះយើងប្រកាសជាស្គាល់ហើយអត់មានអីពិបាកទេហើយអាប់ឌុររ៉ាម៉ានមួយទៀតនេះកូនរបស់តនេះ
អានឹងយើងស្គាល់ហើយអានឹងគឺស្រួលណាហើយវាស្របតាមអ្វីដែលអ៊ីស្លាមបានណែនាំវ៉ាម៉ាឡាំយាទុបហ្វាអ៊ូឡាអ៊ីកាហ៊ូមុលហ្សាលីមូនអល់ឡោះបានបន្តថាបុគ្គលណាហើយដែលមិនព្រមតោបាត់សុំទោសពីអល់ឡោះទេអាកំហុសខុសឆ្គងមិនមិននេះចង់និយាយថាបរោះនឹងបរោះឬក៏ក្រុមមួយមាក់ងាយក្រុមមួយទៀតលេងសើចបតោះបង្អាប់វាយតម្លៃក្រុមមួយទៀតឬក៏ស្ត្រីនិងស្ត្រីវាយតម្លៃគ្នាទៅលើផ្លូវខុសនឹងអញ្ចឹងទាំងអស់នេះឬក៏បុគ្គលដែលប្រព្រឹត្តទាំងអស់នេះប្រសិនបើមិនតើបတ်សុំទោសពីអល់ឡោះទេពួកគេជាអ្នកដែលហ្សាលឹមបំពានលើច្បាប់របស់អល់ឡោះជាម្ចាស់ហើយអញ្ចឹងមានន័យថានៅក្នុងអាយត្តនេះគឺអល់ឡោះហាមតែម្ដងដាច់ខាតតែម្ដងណាអត់បានទេណាឬក៏រូបភាពមួយទៀតគេហៅថាធ្វើតម្រាប់តាមណាក៏ត្រូវបានច្បាប់ហាមដែរអឡាឧទាហរណ៍ដើម្បីបតោសបង្អាប់គ្នាអ្នកខ្លះក៏លេងសើចទេព្រោះតែការលេងសើចនេះត្រូវបានច្បាប់ហាមឧទាហរណ៍ថាស្គាល់ថាបុគ្គលកឬខហ្នឹងគាត់ដើរវាអត់ស្មើទេបើដោយសារជើងគាត់ខើចឧទាហរណ៍ណាដល់តែយើងយកមកធ្វើដំណើរតាមអេអាកនេះមានរៀងវាដើរជាក៏ធ្វើដើរតាមតែអានោះទៅសើធន់ណាហើយបើស្ត្រីក៏ដូចគ្នាដែរអ្នកខ្លះបតោសបង្អាប់គ្នាអញ្ចេះមួយចេះពីរអញ្ចឹងទៅអានឹងទូសាធុនអាធ្វើគំរូតាមគ្នានឹងឯងអញ្ចឹងយើងមើលអ្វីដែលអល់ឡោះជាម្ចាស់ហាមនៅក្នុងអាយ៉ាទី11នៃសូរ៉ាអល់ហ៊ូជរ៉តនេះដោយសារកាលណាប៊ីយើងមូហាម៉ាត់សុសឡាមបានមកដល់ទឹកដីម៉ាឌីណាស់នេះណាប៊ីឃើញសាបាត់នឹងគឺហៅគ្នាឬក៏បកុលម្នាក់ហៅបកុលម្នាក់នឹងគឺអ្នកខ្លះមានឈ្មោះដល់3ខ្លះមានឈ្មោះ2ខ្លះមានឈ្មោះ3មនុស្សម្នាក់នឹងណាដល់អញ្ចឹងណាប៊ីសួរហេតុផលទៅក៏អ្នកដែលនៅទីនោះបានប្រាប់ថាអ្នកខ្លះឈ្មោះ2ឈ្មោះ3ហើយដល់ពេលហៅឈ្មោះអាងាដាក់ឲ្យដែលមិនល្អហ្នឹងម្ចាស់ខ្លួនខឹងអញ្ចឹងនប៊ីថាដាច់ខាតឈប់អត់ទេអញ្ចឹងបាននប៊ីសូរ៉ាយ៉ាតកូរ៉ានដែលអល់ឡោះបញ្ចុះមកហ្នឹងណាវ៉ាឡាតានាបាស៊ូបិលអលកបអ្នកទាំងអស់គ្នាមិនត្រូវដាក់ងាឲ្យគ្នានឹងទេក្រោយពីអ៊ីម៉ានជំនឿនឹងអល់ឡោះហើយអញ្ចឹងកាលមុនសម័យសាវ៉ានប៊ីដែលអត់ទាន់ចូលអ៊ីស្លាមអត់ទាន់បានសាសនាអ៊ីស្លាមតែងតែមានរូបភាពនឹងឯងក៏ម្នាក់ហៅឈ្មោះម្នាក់នេះផងហើយដាក់ងាថែមទៀតអាកម្នាក់អ្នកខ្លះឈ្មោះមួយហើយងាដល់2 3ដល់តែអញ្ចឹងត្រូវបានច្បាប់ហាមអញ្ចឹងអល់ឡោះបញ្ចុះអាយត្តនេះមកដោយសារមូលហេតុជាងឯងអញ្ចឹងយើងឃើញថាសម័យនប៊ីយើងមូហាម៉ាត់សុសឡាមអល់ឡោះបានហាមអញ្ចឹងកូរ៉ាននេះគឺមានតម្លៃសម្រាប់យើងទាំងអស់គ្នាមិនតដូចគ្នាអល់ឡោះហាមដូចគ្នាណាមិនមែនថាអល់ឡោះហាមសម័យមុនសម័យនេះអត់អីទេដាក់ងាឲ្យគ្នាទៅហើយងានឹងមិនសូវល្អទៀតណាអត់សូវដាក់ឲ្យល្អទេដាក់ទៅជួនកាលដាក់គ្នាវិជ្ជមាត់ទៅកងៀងកអីទៅដាក់តែចឹងអត់ល្អទេហើយចឹងសិហ្វាត់ហ្នឹងជាសិហ្វាត់មួយដែលម្ចាស់ខ្លួនហ្នឹងក៏អត់ពេញចិត្តទេពិតមែនហើយតែគាត់មានសិហ្វាត់អញ្ចឹងព្រោះអល់ឡោះបង្កើតមកនេះណាលក្ខណៈគឺសមសួនទៅតាមបុគ្គលម្នាក់ម្នាក់អល់ឡោះចង់យ៉ាងម៉េចចឹងហើយចុះបើសិនជាកគាត់អត់ត្រង់ហើយយើងហៅថាអាកអត់ត្រង់ទៀតនេះអន់ចិត្តដែរពេលខ្លះហ្នឹងហើយអ្នកខ្លះក៏លើកឡើងថាទេឡើយនិយាយត្រង់ហ្នឹងព្រោះគាត់កគាត់អត់ត្រង់មែនក៏គាត់ត្រង់មែនក៏ប៉ុន្តែអ្នកខ្លះក៏មិនចង់ឲ្យរំលឹកទេដោយសារគាត់មានសិហ្វាត់ហ្នឹងណាមនុស្សយើងមានសិហ្វាត់ខ្មាស់គេដែរអមនៅក្នុងចំណោមមនុស្សទាំងអស់មានកម្មវិធីណាមួយប្រកាសមេក្រូអូអាកហៅអាកហ្នឹងឲ្យដាក់អាកត្រង់ទៀតឬអាកវិជ្ជគ្នាមិនខ្មាស់គេអញ្ចឹងអានេះជាបញ្ហាមួយដែលនប៊ីហាមដាច់ខាតអត់ឲ្យធ្វើដូចនេះទេចំណុចនេះយើងឃើញថាអ្វីដែលការបន្តោសបង្អាប់គ្នាការមាក់ងាយត្រូវបានច្បាប់ហាមយើងមើលនៅពេលមួយស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាដែលជាប្រពន្ធរបស់នប៊ីយើងមូហាម៉ាត់សុសឡាមណាថ្ងៃមួយគឺអ្នកស្រីបាននិយាយភាសាមួយប្រាប់ទៅលើនប៊ីយើងមូហាម៉ាត់សុសឡាមប៉ុន្តែអ្នកស្រីបាននិយាយនេះក្នុងន័យគាត់ប្រច័ណ្ឌឬក៏គាត់ចំណែនជាមួយនឹងប្រពន្ធនប៊ីលោកមានគ្រួសារច្រើន
ចឹងប្រពន្ធនប៊ីម្នាក់ទៀតឈ្មោះសូហ្វីយ៉ាចឹងសូហ្វីយ៉ានេះគឺគាត់មានរូបរាងរាងទៀបតឿណាដោយឡែកស្ទីអេសាថ្ងៃមួយគាត់និយាយភាសានេះទៅកាន់នប៊ីហើយនប៊ីបានហាមដាច់ខាតតែម្ដងគាត់ថាម៉េចអានេះសម្ដីស្ទីអេសារ៉ាឌីយ៉ាឡោះអានហ្នឹងគាត់និយាយតែផ្ទាល់គាត់គេថាកំហុសណាគាត់ថាថ្ងៃមួយខ្ញុំបាននិយាយទៅកាន់នប៊ីសូសាឡាមថាហេសប៊ូកាមីនសូហ្វីយ៉ាទីមីនសូហ្វីយ៉ាតាកាដាវកាដាមានន័យថាខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលុលឡោះសាឡាមថាល្មមហើយរ៉ាស៊ូលឡោះនិយាយកាន់ប្តីរបស់គាត់ណាសូហ្វីយ៉ាហ្នឹងគឺទៀបមកណាទៀបមួយចឹងហ្វកលពេលនេះនប៊ីសាឡាមក្រាន់ទៅលឺស្ទីអេសាសនិយាយដូចនេះលោកទម្លាក់ទឹកមុខមកដូចហ្នឹងហើយលោកថាអីទេប៉ុន្តែលោកណែនាំថាលកតកុលទីពិតប្រកបណាស់អំបញ្ញមិញស្ទីអេសាសបាននិយាយថានៅពាក្យកាលីម៉ាតាននៅពាក្យមួយឡៅមូស៊ីយ៉ាត់ប៊ីម៉ាអ៊ីលបាហ្រីឡាម៉ាហ្សាយ៉ាត់ហូប្រសិនបើពាក្យនេះវាធ្លាក់ចូលទៅក្នុងទឹកសមុទ្រណាទឹកសមុទ្រនឹងคลายទៅជាដោពណ៌ឬក៏ដោក្លិនពាក្យមួយម៉ាត់ប៉ុណ្្នឹងឯងគាត់ថាសូហ្វីយ៉ាទៀបប៉ុណ្្នឹងមួយម៉ាត់ប៉ុណ្្នឹងបើទម្លាក់ពាក្យនេះចូលទៅក្នុងទឹកសមុទ្រទឹកសមុទ្រនឹងคลายទៅជាដោពណ៌ឬក៏ដោក្លិនមកបាត់អាស៊ីនវាមកឃើញទេប៉ុណ្្នឹងមួយម៉ាត់ប៉ុណ្្នឹងសោះអីហ៎ធ្ងន់ណាស់ពាក្យមើងងាយគ្នានេះអត់បានទេសាសនាអ៊ីស្លាមទោះបីយើងឃើញថាបុគ្គលករូបរាងគាត់មិនល្អធ្វើម៉េចអល់ឡោះប្រកាសមកគាត់ប៉ុណ្្នឹងហើយហើយវាមិនប្រកាសដោយអល់ឡោះបានបញ្ជាក់ទេវាមិនប្រកាសថាអ្នកឯងមាក់ងាយគ្នានឹងអ្នកដែលមាក់ងាយថាគេនឹងអន់នឹងវាមិនប្រកាសថាអ្នកដែលយើងមាក់ងាយនេះវាអន់ជាងយើងទេជួនកាលយើងទេដែលជាអ្នកអន់ជាងអ្នកនឹងក៏មានដែរព្រោះអល់ឡោះមិនបានមើលទៅលើរូបសម្បត្តិមិនបានមើលទៅលើលុយកាក់របស់យើងទេអល់ឡោះមើលទៅលើអាម៉ាល់ជួនកាលចិត្តរបស់គាត់ស្មោះត្រង់ចំពោះអល់ឡោះជួនកាលអ៊ីបាដាតរបស់គាត់នេះគឺស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រែហើយដល់តែយើងដែលជាអ្នកមាក់ងាយគេនេះជួនកាលអត់បានអ៊ីបាដាតស្មើនឹងគាត់ទេអត់បានស្មើទេចឹងនេះគឺជាអ្វីដែលយើងត្រូវគិតទាំងអស់គ្នាចឹងស្ទីអេសាសគាត់ថាប៉ុណ្្នឹងនៅពីថាបើសិនជាពាក្យនេះវាធ្លាក់ទៅក្នុងសមុទ្រវាធ្វើឲ្យទឹកសមុទ្រហ្នឹងដូរមកដូរធាតដើមរបស់វាដូរពណ៌ឬក៏ដូរក្លិនចឹងធ្ងន់ណាមិនមែនជារឿងស្រាលទេហើយជាតម្រាមពេលបច្ចុប្បន្នអ្នកខ្លះហែកហួរគ្នាធ្ងន់ធ្ងរជាងនេះរាប់រយដងទៅទៀតចឹងទូសើធ្ងន់ណាអាម៉ាល់ឲ្យយើងខំធ្វើនេះតិចតួចដល់អានោះវាមានទំហំធំតើយើងអាចទប់គ្នាបានទេហើយបើតាំងខ្លួនជាអ្នកដែលធ្វើអ៊ីបាដាតហើយសូមធ្វើអ៊ីបាដាតប្រកបដោយស្មោះត្រង់ហើយបើតាំងខ្លួនជាអ្នកធ្វើអ៊ីបាដាតហើយកុំធ្វើអ៊ីបាដាតតែរូបរាងក្រាស់ក្រៅអ៊ីបាដាតមិនមែនជាការគេហៅថាសម្ដែងទេអ៊ីបាដាតគឺធ្វើឲ្យពិតប្រកបចឹងបើអ្វីដល់ឡោះហាមកន្លែងនេះគឺមិនតយើងត្រូវជៀសវាងទាំងអស់គ្នាពាក្យមួយម៉ាត់ដែលចេញពីយើងទៅគ្នាឈឺចាប់ណាស់ចឹងអល់ឡោះឲ្យរក្សាកិត្តិយសគ្នាទៅវិញទៅមកណាឲ្យរក្សាកិត្តិយសគ្នាទៅវិញទៅមកស្ទីអេសាសគាត់បាននិយាយទៀតថាវ៉ាហាកៃទូលហ៊ូអ៊ីនសានានហើយខ្ញុំក៏ធ្វើតម្រាប់តាមបុគ្គលមួយចំនួនមនុស្សម្នាក់ចឹងស្ទីអេសាសអត់ប្រាប់ថាបុគ្គលណាទេគាត់ធ្វើតម្រាប់តាមដល់អញ្ចឹងនប៊ីលោកបានមានប្រសាសន៍ថាម៉ាអ៊ូហ៊ីប៊ូអាននីហាកៃទូអ៊ីនសានានវ៉ាអានលីកាザវ៉ាកាザនប៊ីបានតបទៅនឹងទង្វើរបស់ស្ទីអេសាសភ្លាមៗតែម្ដងថាសម្រាប់រូបខ្ញុំនេះគាត់ជាប្តីនេះជារ៉ាសូលនេះណាអត់ពេញចិត្តទេការធ្វើតម្រាប់តាមអ្នកដតីទោះបីគេឲ្យព្រះឲ្យមាសមកដុនយ៉ាយ៉ាងណាក៏ដោយក៏អត់ធ្វើតាមឃើញទេនេះគឺជាមេសអាឡាស់ទី1ទៀតដែលតាក់ទងនឹងបញ្ហាអ្នកខ្លះចង់ឲ្យគេលេងសើចចង់ឲ្យសុបាយ
តែយកគំរូឬក៏យកលំនាំដើរលំនាំនិយាយលំនាំកាយវិការរបស់អ្នកដែលអ្នកខ្លះគាត់ចុះសិផាត់របស់គាត់វាអញ្ចឹងហើយអ្នកខ្លះពេលដែលដើរទៅធ្វើដៃអញ្ចេះអ្នកខ្លះដើរទៅធ្វើរៀងអញ្ចេះយើងយកអានឹងមកធ្វើតម្រាប់តាមទូសាធុនណាហើយឥឡូវយើងសបោអញ្ចឹងឥឡូវនេះសបោអញ្ចឹងគឺការអ្នកខ្លះគាត់និយាយទៅវាជាប់ជាប់មាត់ទៅយកធ្វើតដិតតដិតតដិតតាមហ្នឹងទៅទូសាហើយអ្នកខ្លះភ្នែកក៏សលេវសម្លឹងទៅធម្មតាភ្នែកសលេវសម្លឹងទៅវាអត់ត្រង់តើធ្វើរូបភាពតាមគេចឹងនាវីថាខ្ញុំអត់ចូលចិត្តទេដាច់ខាតទោះបីគេឲ្យប្រាក់ទុនយ៉ាងនេះយ៉ាងម៉េចប្រវិនមកក៏ខ្ញុំអត់ធ្វើដែរចឹងចង់និយាយថានាវីបានបដិសេធទៅលើទង្វើរបស់ស៊ីអេសារ៉ាឌីយ៉ាឡោះអានដែរជាគ្រួសាររបស់គាត់ចឹងវាជាមេរៀនសម្រាប់អ៊ូម៉ាត់មូហាម៉ាត់ទាំងអស់ចំណុចនេះចឹងទាំងពាក្យសម្ដីទាំងកាយវិការឬក៏ទាំងចរិតអីក៏ដោយដាច់ខាតយើងកុំធ្វើតាមពុំមួយអ៊ីស្លាមរបស់យើងពូកាធ្វើការនេះបើធ្វើតាមនេះបើសិនក្នុងនៃអ៊ីស្ទីសាបតោសបង្អាប់ឬក៏មើលងាយថែមទៀតអានឹងទូសាកណ្ដធុនទូសាកណ្ដធុនអញ្ចឹងវាអត់មានអីមួយប្រសើរជាងបើយើងបានរូបរាងសង្ហាយើងអរគុណអល់ឡោះទៅហើយប្រសិនបើយើងឃើញពស់មួយរបស់យើងអន់ថយយើងសូមព្រះអល់ឡោះឲ្យគាត់ស្លាប់មាត់សូមឲ្យគាត់ព្រះអល់ឡោះចេះឲ្យបានរូបរាងសង្ហាទៅយើងសូមចឹងទៅប្រសើរជាងមាក់ងាយហើយមាក់ងាយនេះគឺទូសាធុនណាយើងគិតថាបើសិនជាយើងមាក់ងាយទៅគេគេខឹងអញ្ចឹងបើគេមាក់ងាយមកយើងក៏យើងខឹងដែរដូចគ្នាសិផាត់ហ្នឹងអញ្ចឹងអល់ឡោះបានសរុបសេចក្តីមកវិញថាអាទេសនេះគឺនប៊ីគឺចង់បង្ហាញប្រាប់ថាកិត្តិយសរបស់មនុស្សគឺមានតម្លៃដូចគ្នាសូមឲ្យពលមួយអ៊ីស្លាមថែរក្សាកិត្តិយសរបស់ពលមួយយើងដូចគ្នាកាលណាយើងថែកិត្តិយសគេគេក៏កែកិត្តិយសយើងវិញដែរជាធម្មតាកាលណាយើងចង្អុលថាគេអាក្រក់អាមរាមដៃហ្នឹងវាមកយើងច្រើនជាងទៅគេយើងចង្អុលតែគេតែមួយឯងដល់គេមកវិញគឺច្រើនចឹងកន្លែងនេះហើយជាកន្លែងមួយដែលយើងត្រូវតែមានការប្រុងប្រយ័ត្នដែលឧលាម៉ាបានលើកឡើងនៅក្នុងហាឌីសនេះអ្វីដែលនប៊ីបានបង្ហាញនេះគឺតកតូននឹងអាយត្តដែលតកតូននឹងការប្រមាថអ្នកមូស្លីមនិងអ្នកប្រុសមូស្លីមនឹងឯងនប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកចំពោះបញ្ហានេះនៅចំណុចមួយទៀតថាមិនយោដម៉ានូលីមកបៃណាលះយ៉ៃនីវមកបៃណារីជលៃហ៊ីអត់មានហូអត់មានលហុលយ៉ាណានប៊ីថាតើមានអ្នកណាឬក៏បុគ្គលណាហើយដែលធានាធ្វើសម្រាប់ធ្វើឲ្យខ្ញុំតាមអ្វីដែលខ្ញុំណែនាំនេះគឺគេត្រូវរក្សាអ្វីដែលមាននៅចន្លោះថ្មិញទាំងពីរថ្មិញធៀមទាំងពីរនេះណាហើយនឹងអ្វីដែលនៅចន្លោះជើងទាំងពីររបស់មនុស្សបើគេរក្សានឹងបានខ្ញុំធានាថាគេនឹងបានសុខហ្នឹងហើយអញ្ចឹងចង់និយាយថាម៉េចស្អីទៅចន្លោះថ្មីទាំងពីរគឺអណ្ដាតតើអ្វីទៅចន្លោះជើងទាំងពីរគឺប្រដាប់ភេទអណ្ដាតចង់និយាយថាដោយសារអណ្ដាតនឹងហើយដែលនាំឲ្យមនុស្សចូលនរកច្រើនអញ្ចឹងបើធានាអណ្ដាតនឹងឲ្យស្របទៅតាមច្បាប់ខ្ញុំធានាថាអ្នកឯងចូលសុខអល់ឡោះធានាណាអានប៊ីធានាចូលសុខហើយប្រសិនបើបន្លោះជើងទាំងពីរហ្នឹងបើធានាបានមានន័យថាកុំប្រើប្រាស់វាលើផ្លូវខុសកុំស៊ីណាបើសិនជាការរួមសង្វាសណាកើតពីគ្រួសាររបស់ខ្លែងទៅច្បាប់តែស៊ីណាអានេះយើងហាឡាល់សម្រាប់ប្រៃប្រពន្ធយើងទេអញ្ចឹងនប៊ីថាពីរហ្នឹងបើតនាណាធានាបានបានចូលសុរកាលរបស់អល់ឡោះអញ្ចឹងមានន័យថាអណ្ដាតនេះគឺគ្រោះថ្នាក់ណាស់ដោយសារអណ្ដាតនេះមនុស្សលែងលះគ្នាប្រមាណគ្រួសារហើយដោយសារអណ្ដាតរបស់អ្នកផ្សេងហ្នឹងចាក់ចុចគ្នាទៅអានេះចេះអានោះចុះរុញព័ត៌មានមិនពិតចេះរុញទៅរុញមករុញទៅរុញមកប្រៃប្រពន្ធបែកគ្នាបាទ
ហើយក្នុងពេលដែលវាមិនមែនជាសំណួរដែលយើងត្រូវទទួលខុសត្រូវទេឬក៏យើងត្រូវឆ្លើយឬក៏យើងត្រូវយកចិត្តទៅដាក់ទេអ្នកខ្លះការងារគាត់តែប៉ុណ្្នឹងតាមរស់ព័ត៌មានណានេះអាក្រក់យ៉ាងម៉េចសួរពីមួយទៅមួយពីមួយទៅមួយបើសិនជាហុកុំយើងសួរអញ្ចឹងណាមិនដឹងជាយើងចេះហុកុំប៉ុន្មានទេប៉ុន្តែអត់សូវអាហ្នឹងទេដល់ពេលមានរឿងអីមួយផុសចេញព័ត៌មានខ្លះអត់បិទផងចាប់ដើមវាវាស្រាវជ្រាវអ្នកខ្លះហូបបាយមិនទាន់ផឹកទឹកស្រួលបួលចាប់ដើមណាទៅទៅរកគ្នាមកជួនកាលបលឹមឡើងចេញពីចុងភូមិទៅចុងភូមិមកភៀងទៀតថ្ងៃមកវិញសម្រាប់ផ្លែល្ងាចចេញទៅទៀតអ្នកខ្លះស្វាហាប់មែនទេហើយរឿងរបស់គេសោះនេះអ្វីដែលអ្នកប៊ីថាអ្នកណាហើយធានាការពីអណ្ដាតនឹងបានណាចន្លោះស្គាមទាំងពីរហ្នឹងហើយនឹងចន្លោះជើងហ្នឹងអ្នកប៊ីថាគាត់ធានាថាបានសុរកិច្ចរបស់អល់ឡោះជាងកន្លែងនេះជាការដាស់តឿនសម្រាប់យើងទាំងអស់គ្នាមេតោទាំងអស់គ្នាគឺយើងឃើញថាអ្វីដែលច្បាប់បានណែនាំនេះគឺឲ្យប្រយ័ត្នបំផុតគឺអណ្ដាតនេះឯងអណ្ដាតនេះគឺជាអវយវៈមួយប្រសិនបើយើងប្រើត្រូវយើងបានប៉ះឡើតែប្រសិនបើយើងប្រើខុសក៏គ្រោះថ្នាក់ដែរយើងប្រើត្រូវនៅពេលណាវិជាតអល់ឡោះនិយាយតែពាក្យសម្ដីល្អល្អសូត្រកូរ៉ានអាហ្នឹងឯងល្អហើយបើសិនជាវាមកថាអ្វីដែលមិនចាំបាច់ទេណារក្សាការស្ងៀមស្ងាត់អាហ្នឹងអត់មានអ្នកណាមួយថាយើងគោទេចាំមកភាសាមួយគេនិយាយថាបើអ្នកមិននិយាយទេណាក៏គេមិនដឹងថាអ្នកហ្នឹងគោដែរគេមិនថាអ្នកគោទេចង់និយាយថាបើសិនជាយើងអត់ដឹងទេកុំនិយាយប៉ុន្តែច្រើនអ៊ីបលេសចាក់ណាជួនកាលរឿងរបស់គេលឺតែបន្តិចទេមកបន្ថែមអ្នកខ្លះយើងគិតថាអ្នកខ្លះហ្នឹងណាក៏ហួរដល់ប៉ុណ្នេះទៀតជួនកាលមានស្ត្រីខ្លះឬក៏ក្មេងស្រីខ្លះគឺគាត់មានការងារអីផ្សេងដែលបំណងរបស់គាត់ល្អជួនកាលគាត់បាត់ពីផ្ទះមួយថ្ងៃទៅឧទាហរណ៍ការងាររបស់គាត់យើងដឹងអត់បានប៉ុន្តែមិនអញ្ចឹងណាអ្នកខ្លះវាយតម្លៃតែបាត់ពីផ្ទះមួយថ្ងៃវាអញ្ចេះវាអញ្ចេះវាអញ្ចេះអូរឿង100 100រឿងចូលមកហើយអ្នកខ្លះគ្រួសាររបស់គ្នាមានបញ្ហាតិចតួចអត់ទេបន្ថែមទេចេះវាអញ្ចេះរហូតដល់បែកបាក់អញ្ចឹងការបែកបាក់ខ្លះវាផ្ដើមចេញពីព័ត៌មានដែលបញ្ចូលទៅរឿងមិនពិតអាទូសោទូសោហើយប៉ុន្តែវានាំឲ្យសុភមង្គលមួយក៏ជួបបញ្ហាដែរអញ្ចឹងកន្លែងនេះក្នុងអាយុនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាសូមឲ្យយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះប្រសិនបើមិនដូច្នោះទេអណ្ដាតរបស់យើងនាំយើងទៅរកកន្លែងទុកព្រួយហើយហើយអវយវៈភេទរបស់យើងក៏នាំយើងទៅរកកន្លែងទុកព្រួយដែរបើសិនជាយើងមិនធ្វើការប្រុងប្រយ័ត្នទេនោះ